បងប្អូនអរគ្នានេះហើយគឺជាទស្សនវិជ្ជាទាំងស្រុងដែលក្មេងៗរួមទាំងលោកគ្រូដែលជាអឺនាយកសាលានៅក្នុងមណ្ឌលកម្មាកម្ពុជាព្រៃជុំហ្នឹងគឺបានរៀបចំជាមួយនឹងក្មេងៗដើម្បីឲ្យឈរជាតម្រង់ជួរដើម្បីទទួលជាមួយនឹងភ្ញៀវដែលគាត់បានមកលេងក៏ដូចជាមកយកអំណោយផ្សេងៗមកចែកជូននៅក្នុងមណ្ឌលកម្មាកម្ពុជាព្រៃជុំនេះតែម្ដងបងប្អូននៅក្នុងនេះគឺដូចខ្ញុំបានជម្រាបជូនបងប្អូនតាំងពីក្បាលវីដេអូអញ្ចឹងគឺ ខ្វះខាតច្រើនមែនទែនជាមួយនឹងសម្ភារៈផ្សេងផ្សេងៗដូចជាសម្ភារៈផ្ទះបាយនឹងតែម្ដងហើយជាពិសេសគឺត្រូវចំណាយគ្រប់យ៉ាងទៅលើក្មេងៗអ្នកខ្លះក៏គាត់ឈឺអ្នកខ្លះក៏គាត់មានបញ្ហាផ្សេងផ្សេងៗដែលជាបន្ទុកដ៏ធំរបស់លោកគ្រូនាយកសាលានឹងតែម្ដងជម្រាបសួរបងប្អូនអរគ្នានេះគឺជាសកម្មភាពក្មេងៗនៅក្នុងមណ្ឌលកម្មាកម្ពុជាព្រៃជុំដែលពួកគាត់បានទៅទទួលជាមួយនឹងគណៈប្រតិភូឬក៏ភ្ញៀវដែលគាត់បានយកអំណោយមកជួយទៅដល់មណ្ឌលកម្មាកម្ពុជាព្រៃជុំនឹងតែម្ដងអញ្ចឹងបងប្អូនអរគ្នាទៅទស្សនាជាមួយនឹងខ្ញុំបាទទាំងអស់គ្នាជាមួយនឹងទស្សនវិជ្ជាទាំងស្រុងថាតើនៅពេលដែលមានភ្ញៀវមកយកអីវ៉ាវ៉ាន់ក៏ដូចជាយករបស់របរដើម្បីជួយទៅដល់ក្មេងៗតើពួកគាត់សប្បាយចិត្តបែបណាបងប្អូនអរគ្នាតោះទៅទស្សនាជាមួយនឹងខ្ញុំបាទទាំងអស់គ្នា អឺបើតាមខ្ញុំដឹងអឺភ្ញៀវគឺដូចជាគាត់មកពីរាជធានីភ្នំពេញបងប្អូនអរគ្នាហើយអញ្ចឹងខ្ញុំអត់ដឹងថាគាត់យកអីមកខ្លះទេអញ្ចឹងនេះគឺជាសកម្មភាពដែលពួកគាត់បានមកដល់ហើយបើតាមខ្ញុំដឹងថ្ងៃនេះគឺជាថ្ងៃដែលពួកគាត់នឹងធ្វើជាអាហារសាមគ្គីជាមួយនឹងក្មេងៗនៅក្នុងមណ្ឌលកម្មាកម្ពុជាព្រៃជុំនេះហើយដូចជាមានភ្ញៀវចំនួន4ឡានបងប្អូនអរគ្នាឥឡូវនេះគឺគាត់មកបាន2ឡានហើយអញ្ចឹងនៅ ចំនួន2ឡានទៀតបងប្អូនអរគ្នាអូដូចជានៅ2ឡានទៀតនៅ2ឡានទៀតមកនៅ2ឡានទៀតតែគូនៅ2ឡានទៀតណាគូតោះក្មេងៗឥឡូវឥឡូវឈរតម្រង់ជួរមកមកនៅ2ឡានទៀតឈរតម្រង់ជួរទៀតសិនមកដល់ណាហើយនេះគូមកដល់ណាហើយមកដល់ណាហើយនេះគូចិត្តចិត្តដល់នៅនេះគូចិត្តដល់នៅតោះឥឡូវនាំគ្នាឆ្លងតម្រង់ជួរដូចមិញទៀតមកតោះតោះតម្រង់ជួរតោះអមតោះឥឡូវមកដល់ហើយគេមកចិត្តដល់ហើយឥឡូវឈរជួយឈរតម្រង់ជួរមិញអូនឈរម្ដងជួរឈរម្ដងជួរដូចមិញណាបងប្អូនអរគ្នានៅពេលដែលមានគណៈប្រតិភូឬក៏មានភ្ញៀវដែលគាត់មកលេងនៅក្នុងមណ្ឌលកម្មាកម្ពុជាព្រៃជុំនេះគឺក្មេងៗឬក៏កូនកូនដែលជាកម្មាកម្ពុជានៅក្នុងមណ្ឌលកម្មាកម្ពុជាព្រៃជុំនេះគឺគាត់ឈរជាជួរដើម្បីសាទរគឺជាទទួលជាមួយនឹងភ្ញៀវដែលគាត់បានមកលេងជាមួយនឹងមណ្ឌលកម្មាកម្ពុជាព្រៃជុំនេះតែម្ដងជាក់ស្ដែងមិញគឺមកបាន2ឡានហើយនៅចំនួន2ឡានទៀតអញ្ចឹងអត់ដឹងថាគាត់បានមកដល់ណាទេមកដល់គាត់ចិត្តដល់ណាបងចិត្តដល់នៅចិត្តដល់ណាបងណាអូខេបងប្អូនគ្នាអញ្ចឹងនៅខ្វះចំនួន2ឡានទៀតដែលភ្ញៀវដែលគាត់មកហ្នឹងគឺមកពីរាជធានីភ្នំពេញបងប្អូនណាអញ្ចឹងរងចាំទស្សនាជាមួយនឹងទស្សនវិជ្ជាទាំងស្រុងដែលទាំងអស់ហ្នឹងគឺជាការរៀបចំពីសំណាក់លោកគ្រូដែលជានាយកសាលាមណ្ឌលកម្មាកម្ពុជាព្រៃជុំនឹងតែម្ដងបងប្អូនអរគ្នាសប្តាហ៍ថ្ងៃគឺមណ្ឌលកម្មាកម្ពុជាព្រៃជុំមានក្មេងសរុបចំនួន85នាក់មកដោះរួមទាំងចុងភៅផងសរុបទាំងអស់ជិត100នាក់បងប្អូនអរគ្នាហើយសប្តាហ៍ថ្ងៃបញ្ហាជាចម្បងគឺខ្វះខាតខ្លាំងមែនទែនជាមួយនឹងស្បៀងអាហារជាមួយនឹងសម្ភារៈប្រើប្រាស់ផ្សេងផ្សេងនៅក្នុងផ្ទះបាយនឹងតែម្ដងផ្ទះបាយកាលពីមុនគឺផ្អៀងរបាក់ប៉ុន្តែឥឡូវនេះគឺបានធ្វើហើយអ្វីដែលជាបញ្ហាគឺខ្វះខាតជាមួយនឹងសម្ភារៈសិក្សារបស់ក្មេងៗខ្វះជាមួយនឹងសម្ភារៈប្រើប្រាស់នៅក្នុងផ្ទះបាយទាំងមូលតែម្ដងហើយនេះបងប្អូនឃើញទិដ្ឋភាពជាងស្រុងអញ្ចឹងគឺក្មេងខ្លះស្មាននេះគឺកំពុងតែគេងលក់កំពុងតែនៅជាមួយនឹងក្រុមគ្រួសារដ៏មានភាពកក់ក្ដៅប៉ុន្តែងាកមកក្មេងៗនៅក្នុងមណ្ឌលកម្មាកម្ពុជាព្រៃជុំនេះគឺរាល់ថ្ងៃរស់នៅពឹងផ្អែកទាំងស្រុងទៅលើការចំណាយរបស់កុមារកំព្រាក៏ដូចជារបស់លោកគ្រូដែលជានាយកសាលាមណ្ឌលកុមារកំព្រាព្រៃជុំនឹងតែម្ដងលោកគ្រូមិនត្រឹមតែជួយក្មេងៗនៅក្នុងមណ្ឌលទេបងប្អូនគឺគាត់អាចឲ្យក្មេងៗដែលធំធំដូចជាចាប់ពីថ្នាក់ទី2ទី3ឡើងគឺអាចទៅរៀននៅសាលារដ្ឋបានណាបងប្អូនអរគ្នាអញ្ចឹងមានន័យថាគាត់ផ្គត់ផ្គង់ទាំងក្មេងនៅក្នុងមណ្ឌលហើយគាត់ផ្គត់ គង់ទាំងក្មេងដែលគាត់ទាំងបញ្ជូនឲ្យទៅរៀននៅក្នុងបឋមសិក្សាអនុវិទ្យាល័យរួមទាំងវិទ្យាល័យនឹងតែម្ដងហើយបើខ្ញុំធ្លាប់បានដឹងគឺមិនត្រឹមតែប៉ុណ្ណឹងទេនៅពេលដែលក្មេងៗគាត់បានចប់ពីសាលាអនុវិទ្យាល័យវិទ្យាល័យហើយគឺអាចបញ្ជូនសិស្សនឹងទៅរៀននៅសាកលវិទ្យាល័យទៀតអញ្ចឹងគឺល្អខ្លាំងមែនទែនហើយបងប្អូនដែលគាត់ស្រឡាញ់ជាមួយនឹងក្មេងៗគាត់អាណិតជាមួយនឹងក្មេងៗដែលត្រូវបានឪពុកម្ដាយបោះបង់ចោលបងប្អូនសូមមេត្តាជួយមិនថាជាសម្ភារៈសិក្សាសម្លៀកបំពាក់មិនថាជារបស់របរផ្សេងផ្សេងទេគឺបងប្អូនអាចតាក់ទងមកខ្ញុំបានខ្ញុំបាននឹងប្រមូលក៏យកពំនាំដើម្បីយកមកចែកជូនក៏ជាមកជួយទៅកាន់មណ្ឌលកម្មាកម្ពុជាព្រៃជុំនឹងតែម្ដងជាក់ស្ដែងឥឡូវនេះគឺភ្ញៀវកំពុងតែមកដល់ហើយបងប្អូនអញ្ចឹងនេះហើយគឺជារបៀបរៀបរយដែលជាក្មេងៗនៅក្នុងមណ្ឌលកម្មាកម្ពុជាព្រៃជុំនេះរងចាំទទួលភ្ញៀវណាបងប្អូនណាអញ្ចឹងខ្ញុំសូមជួយគាត់សិនបងប្អូនអូនមកមកនេះមកនេះពីរបីនាក់មកឈរឡើងនេះមកឈរនេះមកទៅនោះទៅនោះទៅទៅឡើងនេះមកតាមនេះតាមនៅខ្វះចន្លោះតាមនេះអូខេតោះមកខ្វះកន្លែងហ្នឹងទៀតអញ្ចឹងឈរតែម្ដងទៀតទៅបានហើយពូ ទៀតឡានមក ឡានមកគឺអស់ប៉ុណ្ណឹងហើយបងប្អូនអរគ្នានេះហើយគឺជាទស្សនវិជ្ជាទាំងស្រុងដែលក្មេងៗរួមទាំងលោកគ្រូដែលជានាយកសាលានៅក្នុងមណ្ឌលកម្មាកម្ពុជាព្រៃជុំហ្នឹងគឺបានរៀបចំជាមួយនឹងក្មេងៗដើម្បីឲ្យឈរជាតម្រង់ជួរដើម្បីទទួលជាមួយនឹងភ្ញៀវដែលគាត់បានមកលេងក៏ដូចជាមកយកអំណោយផ្សេងៗមកចែកជូននៅក្នុងមណ្ឌលកម្មាកម្ពុជាព្រៃជុំនេះតែម្ដងបងប្អូននៅក្នុងនេះគឺដូចខ្ញុំបានជម្រាបជូនបងប្អូនតាំងពីក្បាលវីដេអូអញ្ចឹងគឺខ្វះខាតច្រើនមែនទែនជាមួយនឹងសម្ភារៈផ្សេងផ្សេងដូចជាសម្ភារៈផ្ទះបាយនឹងតែម្ដងហើយជាពិសេសគឺត្រូវចំណាយគ្រប់យ៉ាងទៅលើក្មេងៗអ្នកខ្លះក៏គាត់ឈឺអ្នកខ្លះក៏គាត់មានបញ្ហាផ្សេងផ្សេងដែលជាបន្ទុកដ៏ធំរបស់លោកគ្រូនាយកសាលានឹងតែម្ដងបងប្អូនអរគ្នាឥឡូវនេះគឺភ្ញៀវបានមកហើយតោះបងប្អូនអញ្ចឹងទៅទេសនាជាមួយនឹងខ្ញុំបាទទាំងអស់គ្នានៅពីរឡានទៀតបងប្អូនអញ្ចឹងពីរឡានគឺជាឡានចុងក្រោយឯដែលពួកគាត់នឹងមកអូខេបងប្អូនអរគ្នាបាទបងប្អូនឡានគឺប្រហែលជាអស់ប៉ុណ្ណឹងហើយ អស់ហើយអស់ បាទបាទតោះបងប្អូនអរគ្នាអញ្ចឹងទៅទេសនាជាមួយនឹងសកម្មភាពជាក់ស្ដែងតោះឥឡូវកូនកូនតោះបំបែកគ្នាកុំរត់ទេកុំរត់ដើរមួយមួយបងប្អូននៅពេលដែលមានភ្ញៀវឬក៏មានបងប្អូនដែលលោកយកអំណោយយកអីមកមណ្ឌលកម្មាកម្ព្រាមកម្ដងគឺពួកគាត់សប្បាយចិត្តខ្លាំងមែនទែនបងប្អូនពីព្រោះខ្វះខាតអញ្ចឹងហើយពួកគាត់គិតថាឲ្យតែមានភ្ញៀវមកគឺដឹងតែគេយកអំណោយយកអីដើម្បីមកចែកជូននៅក្នុងទីនេះតែម្ដងជាក់ស្ដែងបងប្អូនឃើញអូจะមានភ្ញៀវជាច្រើនបងប្អូនបាទដែលគាត់យកជាអំណោយផ្សេងផ្សេងមកចែកជូននៅក្នុងមណ្ឌលកម្មាកម្ព្រាព្រៃជុំនេះតែម្ដងបងប្អូនគឺច្រើនបងប្អូនគឺមើលទៅគឺច្រើនបងប្អូនបាទទៅអឺឃើញគាត់ដឹកយកជាមួយនឹងសម្ភារៈផ្សេងផ្សេងជាច្រើនមកទីនេះតែម្ដងជំរាបសួរបងជំរាបសួរ តាជួយជួយលើកគ្នាមក តយកតតទេបងហៅជួយលើកគ្នា ួលៀងនេះហើយតែ តោតោហើយtay tôi hả ឃើញថ្ងៃនេះគឺអំណោយដែលទទួលបានរៀងច្រើនដែរបងប្អូនអរគ្នាពូដោយសារតែគាត់មកពីខាងរាជធានីភ្នំពេញហើយអញ្ចឹងហើយគឺពួកគាត់សប្បាយចិត្តមែនតើរួមទាំងខ្ញុំដូចគ្នាបងប្អូនពេលដែលឃើញទស្សនវិជ្ជាបែបនេះគឺសប្បាយចិត្តមែនតើពួកគាត់ខំចំណាយពេលវេលាដ៏មានតម្លៃរួមទាំងគាត់ពំនាំនៅអំណោយផ្សេងផ្សេងដើម្បីមកចែកជូននៅក្នុងមណ្ឌលកម្មាកម្ព្រាព្រៃជុំនេះទៀតគឺខ្ញុំសប្បាយចិត្តមែនតើបងប្អូនអរគ្នានេះគឺជាទស្សនវិជ្ជានៅក្នុងទីកន្លែងយើងនិយាយថាជាសាលប្រជុំឬក៏ជាទីកន្លែងផ្សេងផ្សេងនៅពេលដែលមានភ្ញៀវគាត់មកគឺតែងតែមកទីនេះដើម្បីប្រមូលរបស់របររួមទាំងគ្រឿងឧបភោគបរិភោគនោះមកទុកនៅទីនេះតតែម្ដងបងប្អូនអរគ្នាហើយបន្តិចទៀតគឺខាងលោកគ្រូដែលជានាយកសាលាលោកនឹងធ្វើជា ជាការគេវរកិច្ចទៅកាន់ភ្ញៀវក៏ដូចជាថ្លែងអំណរគុណទៅដល់ភ្ញៀវដែលបានយកអំណោយរួមទាំងរបស់របរផ្សេងផ្សេងៗមកដល់ទីនេះក៏តែម្ដងបងប្អូនអរគុណហើយប្រទេសទៀតសោតក៏មានជាអឺអឺសិស្សសាលានៅក្នុងនេះគឺរំរបាំក៏ដូចជាអឺសម្ដែងជាមួយនឹង performance ជូនទៅដល់ភ្ញៀវដែលគាត់បានមកទីនេះណាបងប្អូនអរគុណហើយច្រើនដែរបងប្អូនអញ្ចឹងនេះហើយគឺជាទឹកចិត្តដ៏ល្អមែនទែនដែលខ្ញុំសូមសរសើរទៅកាន់ភ្ញៀវដែលគាត់ចំណាយពេលវេលាដ៏មានតម្លៃរួមទាំងចំណាយជាមួយនឹងអឺរបស់របរផ្សេងផ្សេងៗដូចជាគ្រឿងឧបភោគបរិភោគដើម្បីចែកជូនមកកាន់អឺមណ្ឌលកុមារកំព្រាព្រៃជុំនេះតែម្ដងបងប្អូនអរគ្នាខ្ញុំសូមបញ្ចប់វីដេអូតែប៉ុណ្ណឹងបន្តិចទៀតខ្ញុំនឹងអឺធ្វើជាវីដេអូបន្តចែកជូនបងប្អូនអរគ្នាបានទស្សនាអំពីទិដ្ឋភាពទាំងស្រុងនៅពេលដែលមានភ្ញៀវយកជាសម្ភារៈផ្សេងៗរួមទាំងគ្រឿងឧបភោគបរិភោគមកចែកជូនជាមួយនឹងមណ្ឌលកុមារកំព្រាព្រៃជុំនេះអរគុណសម្រាប់ការទស្សនាវីដេអូនេះគ្រប់ជូនពរបងប្អូនអរគ្នាឲ្យជួបផ្ទះតែសេចក្តីសុខសេចក្តីចម្រើនបាទរកទទួលទានមានបានគ្រប់ក្រុមគ្រួសារខ្ញុំបាទឌីណាសូមគោរពលា។